ម៉ាក់យ៉ាប់ហើយគាត់មិនអាចចាំពួកយើងកថាបាន យើងទៅតែបាត់បង់ម៉ាក់គាត់ស្លាប់ខុសធម្មជាតិទៀតម៉ាក់ សពម្ដាយរបស់ពួកអ្នកមិនដូចជាមនុស្សទូទៅទេថ្ងៃប្រហោះគឺជាថ្ងៃប្រហោះឃ្លីវុន7ថ្ងៃបន្ទាប់នេះគេនិយាយថាពេលមនុស្សស្លាប់វិញ្ញាណពួកគេនៅវិលវល់ក្នុងផ្ទះ7ថ្ងៃ បងរួយហើយនៅចាំមកផ្លែតហ្វានេះឲ្យឆាប់ឡើងមកដឹងហើយចាំមកផ្លែតមើលបងបងអូខេអូខេយើងរួយហើយរឿងយកមាញ់វាមិនកាត់ឡើងទេបើសិនជាយើងមិនស្ដាប់តាមគ្រូខ្មោចនោះ ត្រូវតែប្លេចមកនៅថ្ងៃប្រហោះឃ្លីវុនវានៅមិនទាន់អស់ពេលទេណារឿង7ថ្ងៃចុងក្រោយ។